បាទសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ Nayu Channel ពេលនេះយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងព័ត៌មានថ្មីថ្មីម្ដាយអ្នកនាងណាវចន្ទ្រាដំណំចៃចាយ CTM ប្តឹងអ្នកស្រីត្រីដាណាទៅសម្ដេចហ៊ុនសែនកាលពីពេលថ្មីថ្មីនេះលោកយាយរិមវណ្ណរិយអាយុ67ឆ្នាំបានដាក់ពាក្យគោរពសុំជំនួយអន្តរាគមមកកាន់សម្ដេចតេជោនាយករដ្ឋមន្ត្រី តាមបេផ្ដាល់យុទ្ធតិធលដល់កូនស្រីគាត់ឈ្មោះណារចន្ទ្រាដែលកំពុងជាប់នៅក្នុងពន្ធនាគារព្រៃសរអស់រយៈពេល4ខែកន្លងមកហើយលោកដួងតារាជំនួយការផ្ទល់សម្ដេចទីជោហ៊ុនសែនថ្លែងប្រាប់បណ្ដាញសង្គម Facebook កាលពីយប់ថ្ងៃទី3ខែមីនាឆ្នាំ2021នេះថាថ្ងៃនេះខ្ញុំបានជួបអូនស្រីត្រីដាណានិងស្វាមីហើយស្ដាប់រឿងរ៉ាវទាំងសងខាងបានយល់មួយចំនួនធំ ដែលពាក់ព័ន្ធទៅនឹងករណីខាងលើខ្ញុំនឹងបន្តជួបពិភាក្សាជាមួយនឹងប្អូនស្រីថែមទៀតដើម្បីស្វែងរកដំណោះស្រាយល្អសមរម្យជូនភិក្ខុពាក់ព័ន្ធទាំងអស់ជាពិសេសរវាងប្អូនស្រីត្រីដាណានិងប្អូនស្រីណាវចន្ទ្រាលោកดวงតារាសូមអរគុណបងប្អូនដែលជួយស្អល់បានស្នើសុំខ្ញុំឲ្យជួយពិនិត្យដោះស្រាយរឿងវិវាទនេះដោយលោកនឹងជួយពិនិត្យ សំណុំរឿងមួយនេះឲ្យបានល្អិតល្អន់បំផុតទន្ទឹមនឹងនេះដែរលោកឌួងតារាសូមឲ្យបងប្អូនកុំចាក់សាំងបន្ថែមប៉ិទ្ធណាស់ខ្ញុំស្វែងរកតែការ៉៉ិទ្ធត្រឹមត្រូវដោយមិនលំអៀងឬកាន់ជើងទៅលើភៀកគីណាមួយឡោយដំណោះស្រាយដែលល្អបំផុតនៅពេលនេះគឺឈើលើគោការឈ្នះឈ្នះសម្តេចតេជោនាយករដ្ឋមន្ត្រីនេះជាការលើកឡើងរបស់លោកឌួងតារាបន្ថែមទៀត យើងចូលរួមកសាងអំពើល្អចែករំលែកក្តីស្រឡាញ់និងស្ណាមញញឹមនិងសូមមានចិត្តអាណិតស្រឡាញ់ពលរដ្ឋយើងគ្រប់ទីកន្លែងដោយគ្មានការរើសអើងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ